ប្រធានមន្ត្រីពលរដ្ឋមណ្ឌលខេត្តកំពង់ឆ្នាំងក៏អញ្ជើញភ្នាក់ងារតុលាការនៅក្នុងខេត្តមកប្រជុំដើម្បីពង្រឹងវិជីវៈខេត្តកំពង់ឆ្នាំងអ្នកយុគពលរដ្ឋស្ថានីយតុលាការខុសៗគ្នានៅក្នុងខេត្តចំនួន12អ្នកការពិព្រឹកថ្ងៃទី15វិច្ឆិកា2014ត្រូវលោកមមឈឿមប្រធានមន្ត្រីពលរដ្ឋមណ្ឌលខេត្តកំពង់ឆ្នាំងក៏អញ្ជើញមកប្រជុំនៅមន្ត្រីពលរដ្ឋមណ្ឌលខេត្តដើម្បីផ្លាស់ប្តូរយោបល់គ្នានិងពង្រឹងវិស័យពលរដ្ឋឲ្យមានសុក្រិតភាព នៅក្នុងវិជីវៈលោកឈៀងវណ្ណមន្ត្រីនេមន្តីព័ត៌មានខេត្តបានលើកឡើងថាការអញ្ជើញអ្នកសារព័ត៌មានមកចូលរួមប្រជុំនៅថ្ងៃនេះគឺគោលបំណងផ្ដោតជាសំខាន់ចង់ឲ្យមានការផ្សាយមានដំណាលភាពនិងប្រកបដោយប្រសិទ្ធភាពដែលអាចទៅទូទាំងបានលោកក៏ចង់ឲ្យមានការផ្សព្វផ្សាយពីសកម្មភាពមនុស្សធម៌ពីគ្រោះថ្នាក់ចរាចរណ៍ដែលកំពុងតែប្រឈមពីវេទិកាសាធារណៈឲ្យរាល់ពលរដ្ឋមានដបផ្សាយទៅត្រូវហ៊ានទៅទូលខុសត្រូវ លោក mom ឈឿមបានមានប្រសាសន៍ថាវិស័យសោតទោះមានសារៈសំខាន់ខ្លាំងណាស់តែហេតុនេះការផ្សព្វផ្សាយត្រូវប្រកបដោយដំណាភាពគុណភាពប្រសិទ្ធភាពក្រមសីលធម៌វិជាជីវៈនិងគ្រប់អោយបាននៅច្បាប់ស្ដីពីរបបសាពតមិញ លោកមមឈឿមបានមានប្រសាសន៍ទៀតថាកត្តាសំខាន់សូមឲ្យអស់លោកជាអ្នកសាស្ត្រពលរដ្ឋមានទទួលយកនៅលទ្ធផលនិងសកម្មភាពរបស់ថ្នាក់ដឹកនាំខេត្តអង្គភាពជុំវិញខេត្តដែលបានចូលរួមចំណាយនឹងការអនុវត្តយុទ្ធសាស្ត្រចាក់តកោនរបស់រដ្ឋាភិបាលឆ្លើយតបទៅនឹងការអនុវត្តឲ្យបានទៅតាមច្បាប់ស្ដីពីរបបសាស្ត្រពលរដ្ឋអ្នកសាស្ត្រពលរដ្ឋត្រូវយកចិត្តទុកដាក់កំណែតម្រង់លើការសរសេរពលរដ្ឋឲ្យស្របតាមស្តង់ដារ គឺមានលក្ខណៈសីជ្រម្រូវរស់រវើកតាន់ពេលវេលាតាន់ហេតុការទទួលបានប្រភពច្បាស់លាស់មិនផ្សងប្រេងនៅក្នុងការសរសេរក្រន្តតែលើកេថាដោយគ្មានជូបសម្ភារពីថ្នាក់ដឹកនាំស្ថាប័នអ្នកសាព័ត៌មានត្រូវហ៊ានទទួលខុសត្រូវចំពោះមុខច្បាប់នៅព័ត៌មានរបស់ខ្លួនដែលបានចេញផ្សាយកោះសន្តិភាពសម្រាប់ក្រុមស្រត្តវណ្ណៈ